រឿងសង្កិច្ចជាតករឿងសង្កិច្ចជាតកនឹងរឿងនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រារព្ធចំពោះព្រះជាបបាអជាតសតោតើយរឿងរ៉ាវហ្នឹងញាតិញោមក៏ដឹងដែរណារឿងអជាតសតោដែលទៅសែបគប់ចំពោះទេវតាររហូតដល់ទៅសម្លាប់នៅប្របីដែរគឺព្រះជាប្របាទពំពិសាសម្លាប់ប្របីដែរដើម្បីចង់បានរាជហើយដល់អញ្ចឹងទៅកើតចិត្តក្តៅក្ហាយថ្ងៃខ្លះហ្នឹងផ្ទុំអត់លក់មកយប់មកយប់ឮតែសំឡេងស្រែកឬសំឡេងកំហឹមដូចជាគេយកអីមកចាក់ខ្លួនញាក់ឡើងស្រែកកដាយប់ផ្ទុំអត់បានតែផ្ទុំទៅបិណ្ឌអក្រក់រហូតសម្រាប់បីដាហើយណាយកសពអក្រក់រហូតសបិណ្ឌអក្រក់រហូតមិនដែលល្អទេស្រែកកញ្ញាងឡើងពេញផ្អើលពេញវាំងអញ្ចឹងទៅអត់ហើយអត់ផ្ទុំទៀតទេលែងហ៊ានផ្ទុំហើយតក់ស្លុតថ្ងៃណាក៏ព្រឺខ្លួនថ្ងៃណាក៏តក់ស្លុតបិទភ្នែកបានផ្ទុំមិនកើតហ្នឹងរឿងព្រះអង្គលំបាកណាស់យត់យកនឹកភ័យរហូតរឿងបាបដែលជាកម្មទៀងដែលជាកម្មទៀងជាករុកម្មដែលនឹងត្រូវឲ្យផលមិនមានកម្មណាមករវាងចន្លោះហ្នឹងអនន្តរីកម្មណាអត់មានកម្មណាមករវាងចន្លោះអញ្ចឹងគឺក្រោយពីស្លាប់ទៅគឺត្រូវតែកម្មនឹងដើរតួជាចតកបច្ច័យបដិសន្ធិក្នុងអបាយភូមិវាទៀងប្រកបអញ្ចឹងជាកម្មធ្ងន់ហ្នឹងត្រូវឲ្យផលមុនគេអញ្ចឹងទៅព្រួយនឹកឃើញតែយើងងាប់ទៅនរោះងាប់ទៅនរោះអញ្ចឹងទៅថ្ងៃណាក៏កើតទុកថ្ងៃណាក៏លំបាកប្រតិពេលមួយក្នុងថ្ងៃពេញបូរមីខែកដឹកពេញបូរមីខែកដឹកនឹកឃើញថាក្នុងលោកនេះអត់មានអ្នកណាអាចបន្ទោបង់នៅសេចក្តីកក់ស្លុតនៅសេចក្តីភ័យខ្លាចក្រៅអំពីព្រះសម្មាសម្ពុទ្ធទេយើងនឹងទៅកោព្រះសម្មាសម្ពុទ្ធតើយើងនឹងឲ្យអ្នកណាជូនយើងទៅឲ្យអ្នកណាជូនយើងទៅនឹកឃើញថាមានតម៉ោចជីវៈកោមារភ័ទទេដែលអាចជូនយើងទៅបានអញ្ចឹងរាត្រីយប់ហ្នឹងក៏ឲ្យហៅពួកសេវកាមាតផ្សេងផ្សេងមកសួរទៅថារាត្រីដ៏ភ្លឺត្រចះត្រចង់យ៉ាងនេះតែយើងគួរនឹងទៅណាណោជុំមាតទាំងអស់ហ្នឹងគួរនឹងទៅទីណាណោបានអាមាតផ្សេងផ្សេងនឹងគេពោលពរនីគុណពរនីគុណរបស់គ្រូទាំង6នាក់
មានបូរណកាសបៈមគ្គលិកោសាសញ្ជ័យវិលតវត្តបកធៈកច្ចាយណៈអជីតកេសៈកំពលនិកនធនិតបតគ្រូទាំង6ហ្នឹងព្រះជាមិនពេញបតីទេពួកដឹងថាពេញបតីគឺព្រះសម្មាសម្ពុទ្ធសេវកាមាទាំងអស់នឹងទៅពូលយ៉ាងទៅព្រះអង្គមិនបានឆ្លើយយ៉ាងម៉េចទេក៏សួរទៅមកជីវៈនឹងថាចុះអ្នកម៉េចក៏មិនមានអីអញ្ចឹងបានមកជីវៈនឹងក៏ប្រាប់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គនោះអង្គជាព្រះអរហន្តព្រះអង្គត្រាស់ដឹងនៅញ្ញាធម៌ទាំងពួងព្រះអង្គជាច្បាស់នៅត្រៃលោកព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយព្រះអង្គទូមាននៅបរោះគួងទូមានរៀបរាប់ហោហែពលអំពីគុណរបស់ព្រះអង្គតាមព្រះជាពេញបតីពេញបតីថាយើងនឹងទៅកាន់ទីនោះបាទហ្នឹងអញ្ចឹងទៅបានព្រះអង្គគង់នៅទីណាព្រះអង្គគង់នៅក្នុងព្រៃស្វាយរបស់ទូបង្គំណាអំបវងព្រៃស្វាយចុះអំពីក្រុងរាជគ្រឹះមកចុះពីភ្នំកិច្ចកោតមកចុះធ្វើដំណើរមកទឹះនីដីមកចំព្រៃស្វាយនឹងហើយទាំងហើយមិនចេះផុតពីព្រៃស្វាយមកបានមកចំវាំងហ្នឹងអញ្ចឹងទៅក៏ទៅជួបព្រះអង្គណាព្រះអង្គក៏សំដែងព្រះធម៌ដែលព្រះជាបានសាក់សួរមិនណាព្រះជាសាក់សួរអំពីសម្មញ្ញផលណាសម្មញ្ញផលផលដែលអាចឃើញក្នុងបច្ចុប្បន្ននឹងណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្មសម្ដែងនៅសម្មញ្ញផលសោតនឹងណាចប់នៅប្រសោតនឹងទៅព្រះជាបបាជាតសតុក៏បានថ្វាយខ្លួនជាបាសកជាអ្នកដល់នៅប្រាថ្នាត្រៃតាំងពីនឹងមកព្រះជាឈប់ឈប់ភ័យទៀតហើយណាឈប់តក់ស្លុតទៀតហើយអ្នកឃើញនឹងធម៌របស់ព្រះអង្គហើយប្រឹងប្រែងសន្សំបន់ធ្វើបន់មកសម្បើមណានៃទាំងអស់ក្នុងបណ្ដាវត្ថុជនអាជាសតុនឹងធ្វើបន់ខ្លាំងជាងគេក្រោយមកភិក្ខុទាំងឡាយក៏សន្ទនាគ្នាសន្ទនាគ្នារឿងអាជាតសតុនឹងពីមុនព្រះជាបានធ្វើនៅបេតុឃាតកម្មគឺកម្មដ៏ធ្ងន់ចំពោះបិតាមាននៅសេចក្តីតក់ស្លុតមាននៅសេចក្តីភ័យខ្លាចដ៏ក្រៃលែងហើយឥឡូវនេះតាំងតែពីបានជួបព្រះសម្មាសម្ពុទ្ធមកព្រះបាទអជាតសតុវេទេហើយបុតទៅជាព្រះជាដែលមិនតក់ស្លុតមិនញាប់ញ័រមិនភ័យខ្លាចដូចពីមុនទៀតទេហើយនឹងពលជជែកគ្នាយ៉ាងហ្នឹង
ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏យាងទៅកាន់ទីជំនុំនៃភិក្ខុទាំងឡាយលើគង់លើអាសនៈដែលគេក្រាលថ្វាយសម័យនោះកន្លែងណាក៏មានអាសនៈព្រះអង្គដែរហើយតែគេអង្គុយគេគង់គេក្រាលទុកកន្លែងព្រះអង្គឲ្យស្រេចហ្នឹងឥឡូវព្រះអង្គជ្រាបទៅព្រះអង្គមកព្រឹបហ្នឹងយ៉ាងនោះព្រះអង្គក៏យាងទៅយាងទៅទៅសួរអ្នកទាំងឡាយសន្ទនាគ្នារឿងអីបានភិក្ខុទាំងឡាយនឹងទូលព្រះអង្គទៅឲ្យបានជ្រាបបានព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយមិនមែនតែក្នុងការនេះទេដែលតថាគតធ្វើឲ្យព្រះរាជានឹងបាត់នៅភាពតក់ស្លុតភាពភ័យខ្លាចសំបីក្នុងការមុនក៏ដូចគ្នាដែរហើយចាំបានភិក្ខុទាំងឡាយអរតនីព្រះអង្គក៏សំដាយនៅក្នុងសង្កិច្ចជាដកនឹងឯងដល់សង្កិច្ចជាដកនឹងរឿងនឹងជាប់តកតងច្រើនស្តៀងគ្នានៅក្នុងរឿងនិមរាជទៀងគ្នាហើយក្នុងព្រះអភិធម្មនឹងក៏តែងតែលើកប្រវត្តិរឿងសង្កិច្ចជាដកទាំងមកដែរយើងធ្លាប់តែឮសង្កិច្ចជាដកនឹងយ៉ាងម៉េចឥឡូវហ្នឹងថ្ងៃនេះយើងបានស្ដាប់ហើយអញ្ចឹងការស្ដាប់ធម៌ព្រះអង្គចម្រើនអញ្ចឹងមានប្រយោជន៍អញ្ចឹងណាដឹងរឿងហ្នឹងនៅក្នុងកាលនោះរាជាព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្នុងក្រុងពារាណសីក្នុងកាលនោះព្រះរាជបុត្ររបស់ព្រះរាជាក៏មានឈ្មោះថាព្រហ្មទត្តកុមារដែរណាហើយព្រះបរមពោធិសត្វបានបដិសន្ធិនៅក្នុងត្រកោរបស់បរោហិតបោះខាងបរោហិតទេប៉ុន្តែព្រះបរមពោធិសត្វព្រះបរមពោធិសត្វក៏គេដាក់ឈ្មោះថាសង្កិច្ចកុមារសង្កិច្ចកុមារសនឹងងជើងកតស្រៈអេចជើងចសង្កិច្ចកុមារសង្កិច្ចកុមារនិងព្រហ្មទត្តកុមារនឹងជាមិត្តសម្លាញ់នឹងគ្នាទៅរៀនជាមួយគ្នាលេងក៏ជាមួយគ្នាជាមិត្តសម្លាញ់នឹងគ្នាតាំងតែពីក្មេងមកការដែលទៅរៀននៅសិលសាស្ត្រវិជាចេះសពគ្រប់ហើយព្រះរាជាក៏បានតែងតាំងនៅព្រហ្មទត្តកុមារនឹងឲ្យទៅជាឧបរាជជាឧបរាជហើយចំណែកខាងព្រះបរមពោធិសត្វក៏ជាអ្នកនៅក្បែរស្និទ្ធស្នាលជាមួយនឹងឧបរាជនឹងឯងនៅក្នុងសំណាក់របស់ឧបរាជនឹងមិនមែននៅក្នុងសំណាក់របស់ព្រះជាទេព្រោះនៅជាមួយនឹងមិត្តសម្លាញ់ណាចាំងទៅព្រមតកុមារឃើញសម្បត្តិសេរីសម្បត្តិរបស់ព្រះបិតាសម្បើមមានយុសមានបរិវារភាពជាអធិបតីនិងសម្បើមចឹងទៅវាកើតចិត្តលោភៈកើតឡើង
នឹកឃើញថាយើងចាំបៃតាយើងសោយទីវង្គត់ទៅចាំកាលបានយើងសោយរាជហើយបើយើងបានសោយរាជទៅយើងចាស់បាត់ហើយហើយតែចាស់បាត់ហើយតែមានប្រយោជន៍ស្អីសบายបានប្រមាណតែអាហ្នឹងរឿងលោភៈណាវាវិជាមកអញ្ចឹងថាចាំសบายចាំចាស់ទៅឧទាហរណ៍ថា60 70ឆ្នាំហើយបានសោយរាជសบายមិនខ្ម16000ជាវាគិតរឿងចាំចាំទៅនៅឃើញថាមានតែតណ្ដើមរាជបដោយតែចាំទៅក៏ប្រឹក្សាជាមួយនឹងមិត្តសម្លាញ់របស់ខ្លួននឹងសង្កច្ចៈនឹងចាំផ្លាត់បៃតាសោយរាជយ៉ាងទៅបានពពុះស័ក្តិខតថាមិនគួរធ្វើទេព្រោះវាជាបេតកេតកម្មជាកម្មធ្ងន់ណាស់ព្រះអង្គម្ចាស់មិនគួរធ្វើទេមិនគួរធ្វើតែម្ដងក្រោយមកនិយាយទៀតពពុះស័ក្តិខតទៀតលើកទី2និយាយទៀតខតលើកទី2ទៀតលើកទី3និយាយទៀតខតលើកទី3ទៀតដល់ចាំទៅខត់ទៅរហូតឈប់និយាយជាមួយព្រះពុទ្ធសាសន៍និយាយឲ្យមិនបច្ចុះបញ្ចូលមិនក៏ពុទ្ធសាសន៍មិនព្រមតែថាមិនគួរធ្វើនៅកម្មទាំងទេជាកម្មធ្ងន់មានផលជាទុកមានសេចក្តីក្តៅក្រហាយជាផលហ្នឹងអត់ដាប់អញ្ចឹងទៅប្រឹក្សាជាមួយអ្នកផ្សេងអ្នកផ្សេងមួយទៀតដល់អ្នកផ្សេងថាមានអីព្រះអង្គល្អតាគ្រប់ត្រទូបង្គំតងគ្រប់ត្រធ្វើទៅចាំចាស់ទៅមានពេលណាអត់សบายទេចឹងទៅព្រះពុទ្ធសាសនានេះដឹងថាព្រះកុមារមិនស្ដាប់ហើយនឹងធ្វើនៅកម្មដ៏ធ្ងន់អញ្ចឹងព្រះអង្គក៏កិច្ចខ្លួនទៅប្រៃបួសជាតបបាត់ទៅបួសជាតបសង្កច្ចតបនឹងក្នុងប្រៃបាត់ទៅហើយយាយអំពីពរាជាព្រះកុមារព្រមបន្តកុមារឯណេះព្រះពុទ្ធសាសន៍ចេញបាត់ទៅខុបខិតជាមួយគ្នាឯងផ្សេងដែលជាបាបប្រមិតអញ្ចឹងទៅក៏សម្លាប់ឲ្យគេសម្លាប់ប្របីដាទៅបាសម្រាប់របស់គេមែនអាហ្នឹងវានិស័យមកញាតិញោមរឿងហ្នឹងវាមិនមែនចេះតែធ្វើបានងាយៗទេរឿងកម្មធំធំអញ្ចឹងវាតើតែមាននិស័យគ្រប់គ្រាន់ណាមែនចេះតែកើតទេណាវាមាននិស័យបច្ច័យមកគ្រប់គ្រាន់ទាំងអស់អញ្ចឹងទៅឡើងសើរៀបខ្លួនឯងទៅឡើងសើរៀបទៅបាយមួយយៈដែរគឺសុបាយគេនោះបានហើយប៉ុណ្ណឹងមានយុះមានបរិបាធិបតីមកជាធំជាស្ដេចជាព្រះរាជាអញ្ចឹងវាអមកខ្ញាក់មកណាក្រោយអំពីអមកខ្ញាក់នឹងមកមានរឿងរហូតចាប់ផ្ដើមភ័យផងទុំលែងលក់បាយលែងកើតបាក់ក្រៃលែងដូចជានៅក្នុងនរកអញ្ចឹងថ្ងៃមួយថ្ងៃនោះកើតទុកបាក់ដូចជាស្ថិតនៅក្នុងនរកដល់ក្ដៅអញ្ចឹងដូចជាមកងើកលើនឹងចាក់មកលើខ្លួនចឹងមានប្រតិក្តៅកាហាចិនិចនឹងហ្នឹងហួសពេលហើយមានអីទៀត
នឹកឃើញតែយើងស្លាប់ទៅនរោស្លាប់ទៅនរោនឹកតែប៉ុណ្ណឹងតើអាការៈសบายនឹងមានពីណាមកទៀតណាដោយថា7ថ្ងៃទៀតស្លាប់ហើយគេឲ្យយើងសบายអស់ចិត្តយើងសบายរួចដែរណាគេថា7ថ្ងៃទៀតងាប់ហើយឥឡូវសบายសบายមកទំហឹងសบายចេញដែរណាតើរួចទេនៅអង្គុយទុកបាន7ថ្ងៃទេថ្ងៃហ្នឹងឯងងាប់បដោយណាណែយ៉ាងណាពេលជាយើងដឹងថាបាបកម្មដ៏ធ្ងន់នេះនឹងធ្លាក់នរោយើងដឹងទៅនរោច្បាស់ចឹងបងដល់ឲ្យប្រកបអញ្ចឹងមានកម្លាំងអីទៀតមានគិតចង់សบายអីកើតដៅកហាចិនិចហ្នឹងយ៉ាងទៅបាននឹកពោធិសត្វនឹកពោធិសត្វហើយក្រោយមកអ្នកស្រុកអ្នកភូមិអ្នកនគរគេឮដំណឹងថាព្រះពោធិសត្វនឹងទៅបួសនឹងគេនាំគ្នាតាមទៅបួសរាប់រយនាក់ទៅបួសនៅក្នុងព្រៃហែមពៀននឹងទៅបួសតបោះនៅក្នុងព្រៃនឹងប្រមាណជា500អង្គទៀតបួសតាមពោធិសត្វហើយអ្នកដែលទៅបួសទាំងអស់នោះសុទ្ធសម្រេចរិទ្ធសម្រេចអភិញ្ញាទាំងអស់បានឈានបានអភិញ្ញាទាំងអស់នៅក្នុងព្រៃនឹងហើយនៅក្នុងព្រៃនឹងអស់ប្រមាណជា50ឆ្នាំហើយរាជានេះកើតទុក50ឆ្នាំបាត់ហើយពិបាកប្រតិយនឹកថាម្ដងណាជួយយើងក្រៅពីសង្កិច្ចៈទេមានតែសង្កិច្ចៈទេដែលអាចជួយយើងបានឲ្យគេសួររោសង្កិច្ចៈនឹងរោរហូតដល់50ឆ្នាំអត់ឃើញបានព្រះពោធិសត្វនៅឃើញតែពរាជាកំពុងតែឲ្យគេស្វែងរកយើងហើយគេស្វែងរកយើងហើយអញ្ចឹងទៅក៏ព្រះពោធិសត្វមួយលើដោយព្រះតបនឹងក៏ចេញអំពីដែនដីនៃព្រៃហែមពៀននឹងហោះវឹងមកអញ្ចឹងទៅក៏មកក្នុងឧឈានរបស់ព្រះរាជាមកអីនេះបាសៈណាឈានបាសៈហ្នឹងណាអញ្ចឹងទៅក៏គង់លើថ្មទម្រាបសត្វតបោះពេញព្រៃគង់លើថ្មពុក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 ក្នុងសម័យរបស់តបោះណាពេញតែព្រៃហ្នឹងឯងនាយឈានបានោះផ្អើលអីលោកមកវិណាច្រើនម៉េះក្រុមពេញព្រៃអញ្ចឹងទៅបាត់ស្គាល់ណាទៅថ្វាយអង្គមលោកមកវិណាហើយជាណាមកវិណាទៅណាបានពពុយសាថាយើងគឺសង្កិច្ចៈនោះគ្រាន់តែលើសង្កិច្ចៈប៉ុណ្ណឹងអូគេរោរាប់សពឆ្នាំទៅហើយក៏គេតាមរោពរាជាចង់ជួបណាស់ឥឡូវលោកម្ចាស់ទាំងឡាយកុំទៅណាណានៅតំណឹងចាំខ្ញុំកណ្ដាទៅទូពរាជាណាចាំទៅទូពរាជាចាំវឹងទៅបង្ហាប់បញ្ចាល់ទៅវាយអង្គមពរាជាព្រះអង្គហើយឥឡូវនឹងសង្កិច្ចៈដែលព្រះអង្គស្វែងរោមកនឹងឥឡូវនឹងឃើញហើយហើយចានៅណាតែនៅក្នុងឧសានរបស់ព្រះអង្គនោះកំពុងតែគង់នៅហ្នឹងរាជានោះគ្រាន់តែលើប៉ុណ្្នឹងថាអចង់ជួបយូរហើយ
ហ្នឹងហើយព្រះអង្គក៏ប្រញាប់បញ្ញាលធ្វើដំណើររៀបចំសេនាអីហ្នឹងនាំគ្នាទៅជួបព្រះពុទ្ធិសាស្ត្រថ្ងៃស្អែកបានជួបនឹងសូមអនុមោទនាគាត់ថាតែបាទជាតោក៏ពីសំឡាក់ណៃបៃតាហើយបែបគាត់មកខំធ្វើបំនឹងណាអ្នកកាក់ប្រែងាមកបស្មាតាមព្រះបាទជាតោជួយរហូតតែបំនឹងអាចជួយបានខ្លះទេគាត់អានឹងវាទៅជាកម្មដែលព្រះបាទជាសតោហ្នឹងវាបានធ្វើហើយហ្នឹងវាទៅជាកិរុកម្មកម្មនឹងធ្ងន់ណាស់ទៀងតែទៅកាន់អវជ័យមហានរោបានតែតាំងពីដឹងខ្លួនមកប្រឹងធ្វើបន់នោះធ្វើក្រៃលែងបន់ដែលលោកធ្វើនេះឯងដើរតួទៅជាឧបបៃលកកម្មកម្មនឹងទៅបៀតបៀនអាកម្មធ្ងន់នឹងឲ្យស្រាលមកវិញអញ្ចឹងបបាជាសតុនឹងអត់ធ្លាក់ទៅដល់អវិជ័យមហានរោទេមកទើត្រឹមលោហៈកំភៃនរោរាងវាជួយបាបណ្ដឹងដែរចឹងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយបត្តាចណិសោកាហន្តសម្បេបេបានិណោសាទទាំងឡាយទាំងពួងដែលដល់ហើយជាសានបានសេចក្តីຕົកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោមសូមឲ្យជាសានបានសេចក្តីសោទៅឡងសូមអនុមោទនីនឹងក្នុងរឿងរាយពីសាលបញ្ញត្តិញោមបានស្ដាប់ប្រវត្តិរឿងរបស់សង្កិច្ចជាដកដែលមាននៅក្នុងបជាដកព្រះអង្គសំដែងពីប្រវត្តិរបស់ព្រះរាជាព្រះបាទអាចិតសតោហើយរឿងហ្នឹងគឺនិយាយអំពីនរោនិយាយអំពីសេចក្តីទុក្ខនៅក្នុងនរោដែលយើងឥឡូវហ្នឹងយើងមិនស្រួលខ្លួនអីតិចតួយើងគិតថាលំបាកកាលបានជាឈឺអូឈឺយ៉ាងទៅជាមើលស្ដាប់រឿងនឹងទៅបានដឹងថាឈឺប៉ុណ្ណឹងមិនអស្ចារទេឈឺឈឺលំបាកអាម៉េចអាចុកចកងអាម៉េចអាឈឺចកេះយ៉ាងម៉េចដូចជារបស់តិចមួយបើប្រៀបទៅនៅក្នុងសេចក្តីទុកក្នុងអបាយភូមិនោះដាក់ទៅបាននឹកព្រឺខ្លួនមកឃើញបាបហ្នឹងលែងហ៊ានធ្វើណាបើសិនជាបានឃើញយកអតិតភាពឥឡូវអាកំពុងតែគេធ្វើបាបហ្នឹងយកមកបញ្ចាំងឲ្យមើលម្លេះមនុស្សយើងហ្នឹងតែអត់មានណាធ្វើបាបទៀតទេលែងលែងឆ្លោះគ្នាលែងចណែនគ្នាទៀតឯងវាមានសេចក្តីຕົកក្រៃលែងមកចប់ពីរឿងនឹងទៅដល់រឿងព្រោះមកវៈទៀតរឿងប
បន្ទាប់ពីសង្កេតជាជាដកឡើងទៅរឿងមួយរឿងទៀតជាញោមព្រោះហ្មងព្រោះណាពីមួយរឿងទៅមួយរឿងហ្នឹងគឺថាបតៈបតងគ្នានាំឲ្យមាននៅសេចក្តីជ្រះថ្លាក្នុងរឿងព្រះអង្គចឹងឥឡូវទៅរឿងហ្នឹងបដោយទៅយើងស្រោកលោបានចប់រឿងហ្នឹងចប់ទៅល្អមកវែងដែរវិមសាលមិញហ្នឹងសង្កេតចតបោះមួនលើដោយព្រះតបោះទាំង500អង្គមកពីដែនដីនៃព្រៃហែមពៀនមកព្រះជាតិរបស់ព្រះរាជាឈ្មោះទាយៈបស្សៈព្រះជាតិនឹងឈ្មោះទាយៈបស្សៈណាជាទីរីករាយរបស់ព្រះរាជាអញ្ចឹងទៅនាយព្រះជាតិតបាណាក៏ឃើញអញ្ចឹងដឹងថាជាព្រះពោធិសត្វដែលមានកតនាមមកល្បីល្បាញដែលគេឲ្យតម្លៃថាជាសប្បុរសចឹងទៅក៏ប្រញាប់ប្រញាល់ណាក៏ប្រញាប់ប្រញាល់ណាទៅទូលសេចក្តីនឹងចំពោះព្រះរាជាហើយបានទៅក្រាបទូលព្រះអង្គថាព្រះអង្គជាបុគ្គលឈឺឆ្អាលចំពោះអីសីណាព្រះអង្គស្វែងរកអីសីណាដែលតែស្វែងរកមកយូរហើយនោះអីសីឈ្មោះសង្កេតនេះដែលគេសន្មតថាជាសប្បុរសរបស់ពួកអីសីបានមកដល់ហើយសូមព្រះអង្គបញ្ញាបញ្ញាយាងចេញទៅជួបនឹងមហាអីសីនោះឲ្យឆាប់អីសីនឹងមកហើយសូមព្រះអង្គបញ្ញាយាងទៅបានក្នុងការនោះព្រះរាជាតែជាសត្វប្រសើរក្នុងរត់មានមិត្តនិងអាមាត្យនិងហែហមក៏បានប្រញាប់ឡើងកាន់រត់ដែលទឹមហើយហើយក៏ទ្រង់យាងទៅដោយបរិវារព្រះរាជាតែញ៉ាំងដែរនៃពួកកាសីឲ្យចម្រើនព្រះជាព្រហ្មទត្តនឹងដែលត្រត្រង់នៅគ្រឿងកកុធៈគ្រឿងកកុធៈនឹងមានផ្លិតរោមសត្វមានមកុដមានប្រខ័នមានឆ័ត្រនិងសវណ្ណបាទុកាណាស្បែកជើងមាសសុពណ៌បាទុកាត្រត្រង់នៅគ្រឿងកកុធៈនឹងហើយក៏ស្ដាច់ងៀងទៅលោកព្រះរាជាត្រង់ងៀងអំពីយានទុកគ្រឿងកកុធៈនឹងស្រួលបួលហើយទៅក៏ងៀងចូលទៅរកសង្កេតអិស័យពេលទៅចូលទៅហើយក៏ក្រាបបាយបង្គំអិស័យហើយក៏អង្គុយនៅក្នុងឧសៀនមោទាយបាសៈនឹងកងនៅមានតបោះកងតម្រៀបតាមថ្មនឹងឯង
រាជាការដែលចូលទៅហើយក៏សម្ដែងសម្ដាជាមួយនឹងសង្កច្ចអិស័យសពទុកអីស្រួលបួលហើយលោកបញ្ចប់ពាក្យដែលគូរីករាយហើយក៏គង់ប្រថាប់នៅក្នុងទីដ៏សមគួរព្រះជាគង់សុខក្នុងទីដ៏សមគួរហើយក៏បានជ្រាបនៅការប្រតិបត្តិការប្រព្រឹត្តដើម្បីសួរនៅបាបកម្មដែលលោកបានធ្វើហើយសួរអំពីកម្មដែលខ្លួនឯងបានធ្វើនឹងដែលជាបេតុឃាតកម្មនឹងចាំដឹងអញ្ចឹងទៅក៏ទូបរិជាថាយើងសូមសួរសង្កច្ចអិស័យដែលគេសន្មតថាជាសពអរោះរបស់ពួកអិស័យដែលពួកអិស័យនឹងចោមរោមហើយដែលបានគង់ក្នុងទីទាយបស្សឧសៀនឧសៀននេះហើយបានសួរថាពួកជនអ្នកប្រពត្តរំលងធរប្រពត្តរំលងធរន័យថាប្រពត្តអធរលុះស្លាប់ទៅវិញទៅកាន់កតេណាធរគឺបេតុឃាតកម្មខ្ញុំបានប្រព្រឹត្តកន្លងហើយខ្ញុំសូមសួរសូមលោកនឹងប្រាប់សេចក្តីនោះដល់ខ្ញុំមកចាំដឹងថាការសម្លាប់នៅបៃតានឹងមានបាបកម្មយ៉ាងណាបានសង្កច្ចអិស័យនឹងក៏បានពោលទៅនឹងព្រះរាជាជាអ្នកញាណដែនការស័យឲ្យចម្រើនគង់នៅក្នុងទាយបស្សឧសៀនចំពោះព្រះជានឹងថាបបិទ្ធមហារាជសូមព្រះអង្គទ្រង់ព្រះសន្តាប់នៅពាក្យរបស់អាត្មាអាត្មានឹងសម្ដែងប្រាប់សូមមហាបបិទ្ធនឹងស្ដាប់ចុះអ្នកណាប្រាប់ផ្លូវដល់បុគ្គលដែលដើរខុសផ្លូវបើបុគ្គលនោះធ្វើតាមពាក្យរបស់អ្នកប្រាប់បន្លាគឺចោលមិនក៏បីជួបនឹងបកគលអ្នកធ្វើតាមនោះទេអ្នកដែលវិញផ្លូវបានគេប្រាប់ថាកុំទៅផ្លូវនឹងអីផ្លូវនឹងមានចោលហើយបើធ្វើតាមគេអ្នកនោះនឹងមិនជួបចោលទេហើយបានថាអ្នកណាព្រានប្រដៅធរដល់អ្នកប្រព្រឹត្តអធរបកគលនោះធ្វើតាមពាក្យព្រានប្រដៅនោះបុគ្គលនោះមិនក៏បីទៅកាន់ទុគតិអ្នកដែលប្រព្រឹត្តអធម៌ដល់គេពៀនបដៅទៅទូនមានទៅក៏លែងប្រព្រឹត្តលែងធ្វើអញ្ចឹងទៀតបុគ្គលនោះរមែងមិនទៅកាន់ទុគតិមិនមែនទៅកាន់ទុគតិទេបបិទ្ធមហារាជធម៌ជាផ្លូវត្រូវអធរជាផ្លូវខុសនឹងប្រមាណជាដកឲ្យសំដែងរឿងនឹងថាធរជាផ្លូវត្រូវចំណែកខាងអធរគឺជាផ្លូវខុសអធរនាំសត្វទៅកាន់នរកចំណែកធរញាំងសត្វទៅកាន់សុគតិនឹងពពុសត្វសំដែងចឹងធរនាំទៅកាន់ទុគតិអធរទៅកាន់ទុគតិចំណែកខាងធរទៅកាន់សុគតិ
បបិទ្ធព្រះរាជាពួកជនអ្នកមិនប្រព្រឹត្តធម៌ចិញ្ចឹមជីវិតខុសកន្លងធម៌លុះស្លាប់ទៅវិញហើយរមែងទៅកាំងកតិនរកណាសូមព្រះអង្គទ្រង់ព្រះសន្តាប់នៅពាក្យអាត្មាតែសំដែងអំពីនរកនោះតែមើលអាត្មាសំដែងអំពីអ្នកដែលចិញ្ចឹមជីវិតខុសអ្នកដែលមិនប្រព្រឹត្តនៅធម៌សំដៅទៅលើអ្នកដែលប្រព្រឹត្តនៅអធម៌នោះក្រោយអំពីស្លាប់ទៅរមែងទៅកាន់កតិនរូបណាអាត្មានឹងសំដែងប្រាប់ឲ្យព្រះជាបានស្ដាប់សញ្ញជីវៈនរូបសញ្ញជីវៈនរូបមួយកាលៈសតៈនរូបមួយសង្ឃេតៈនរូបមួយរោរវៈនរូប2គឺមហាអវជ័យ1តាបណៈ1និងបតាបណៈ1សញ្ញជីវៈនរុនឹងគឺសត្វនរុនឹងត្រូវពួកនិរិយបានឹងសម្លាប់កាត់ជាកង់ជាកង់ហើយរស់ឡើងមកវិញស្លាប់ហើយនឹងរស់មកវិញគឺសម្លាប់ទៀតជាងទៅស្លាប់ហើយនឹងកើតមកវិញគេសម្លាប់ទៀតចឹងទៅតែយ៉ាងនឹងឯងសញ្ជីវៈនរុនឹងហើយកាលៈសតៈនរុនឹងគេពួកនិរិយបាលនឹងយកខ្សែវាយរយះរយេពេញខ្លួនទាំងអស់ធ្វើបាបហើយដល់នៅសេចក្តីទុកដល់ក្រៃលែងហើយនិយាយអំពីសង្ឃេតៈនរុឯណោះគេចាប់សត្វនរុហ្នឹងទៅកប់ក្នុងផែនដីដែកហ្នឹងត្រឹមចង្កេះត្រឹមចង្កេះហើយកប់ក្នុងលង្ហើកភ្លើងដែកហ្នឹងហើយភ្នំដែកឆេះសន្ធោសន្ធើនឹងរមៀលពីទិសខាងកើតមកមៀលមកលាន់សន្ធឹកមកពីកើតមកលមៀលពីខាងលិចហ្នឹងក៏លមៀលមកវាដុំដែកហ្នឹងវាគួតគ្នាហើយសត្វនរុហ្នឹងវានៅកណ្ដាលដុំហ្នឹងគៀបដូចគៀបអំពើអញ្ចឹងគៀបនៅហ្នឹងហើយអត់ទៅណារាប់ពាន់ឆ្នាំឆេះសន្ធោសន្ធើអត់ស្លាប់ទៅទៀតមិនស្លាប់ទៅស្លាប់ទៅឆាប់មកកើតជំនួសមិនស្លាប់ទៅទៀតនរុខ្លះហ្នឹងស្លាប់ហើយនឹងកើតមកនរុវិញទៀតឆេះនៅក្នុងនរុហ្នឹងឯងហើយរោរវៈនរុឯណោះសត្វទាំងឡាយហ្នឹងត្រូវនីនិរិយបាលហ្នឹងដេញកាប់ថៅសត្វភ្លើងលំពេងសត្វភ្លើងដេញកាប់ទៅរត់ទៅត្រូវភ្លើងនឹងវិឆេះចូលទៅក្នុងខ្លួននឹងក្នុងខ្លួនរបស់នរោដឹងហើយសត្វនរោនោះស្រែកឲ្យទៅហឹងស្រែកយ៉ាងក៏លួចហើយអត់ស្លាប់ទេ
ាហ្នឹងរੂរវៈនរៈសត្វទាំងឡាយហ្នឹងស្រែកជានិច្ចមានសេចក្តីទុក្ខនៅក្នុងនរៈហ្នឹងឯងហើយនៅក្នុងអវិជ័យមហានរៈវិញហ្នឹងអាដែកអញ្ចាំងដែកហ្នឹងក៏ក្រាស់ហើយសត្វនរៈហ្នឹងដៃហ្នឹងលិចទៅក្នុងអាអញ្ចាំងដែកហ្នឹងត្រឹមកដៃដៃម្ខាងទៀតហ្នឹងលិចត្រឹមកដៃដែរឆ្កាងគេឆ្កាងក្នុងនរៈហ្នឹងហើយជើងហ្នឹងជាប់ទៅក្នុងដែកហ្នឹងត្រឹមកជើងហើយក្បាលហ្នឹងជាប់ត្រឹមថ្ងាស់ហ្នឹងឯងហើយអាភ្លើងហ្នឹងវាឆេះមកសន្ធោមកពីខាងកើតមកឆេះរៀលមកពីខាងដល់ខាងលិចឆេះពីខាងលិចរៀលមកដល់ខាងកើតឆេះពីក្រោមឡើងទៅលើឆេះពីលើមកក្រោមថាល្ងើកភ្លើងយ៉ាងម៉េចសត្វនរៈហ្នឹងពណ៌អញ្ចឹងក្ហមណាក្ហមក្នុងនរៈនឹងឯងហើយអត់ទៅណាទេនៅក្នុងនរៈនឹងរហូតនឹងឯងក្នុងនឹងអស់អាយុឆ្នាំទឹកមិនមែនឆ្នាំមនុស្សទេឆ្នាំទឹកទៅទៀតដូចជាអនន្តរកម្មអីហ្នឹងអ្នកដែលស្លាប់ទៅកើតក្នុងនរៈដោយអំណាចនៃអនន្តរកម្មហ្នឹងឆេះរហូតទល់លំផែនដីឆេះហើយផែនដីមិនងាយណាឆេះណាយូរណាស់ណាយូរមិនងាយនឹងឆេះទេនឹងនៅក្នុងអវិជ័យមហានរៈនឹងបានពពុយស័កនឹងសម្ដែងទៀតថានរៈទាំង8នោះដែលអ្នកប្រាជ្ញទាំងឡាយបានសម្ដែងហើយដោយប្រការដូច្នេះកម្រមានបុគ្គលណារំលងបានតាន់តាប់ដោយពួកសត្វដែលមានកម្មអាក្រក់ចំពោះមហានរៈមួយមួយមានឧសតនរៈនឹង16នៅក្នុងនឹងចែកមកកលែង4មកកើតនឹង4កលែងជើង4កលែងហលិចនឹង4កលែង4ដៅ4ដៅមកកលែងនឹង16មកជាន់ហ្នឹងណាពុនរុវា8ជាន់មកជាន់ហ្នឹងវា16ហើយមាន32ទៀតពុនមកជាន់ហ្នឹងមានយមបាហ្នឹង32កលែងកាត់ក្តីហ្នឹងมันខ្វះទេមួយថ្ងៃហ្នឹងគ្មានពេលសម្រាប់ទេពុយមបាយមរាជណាមនុស្សនឹងទៅកើតឈើនពេកគេរវល់លើកលែងយើងណាបាច់ទៅញាតិញោមបាច់ទៅណាហ្នឹងហើយមិនទៅទេបើគេរវល់សារយើងគួរឲ្យខ្លាចញាតិញោមនរៈទាំងនោះជាទីកំដៅអ្នកស្វិតកំណាញ់ស្វិតស្វាយជានរៈដល់ពលឹកមានអណ្ដាតភ្លើងមានភ័យធំមានសភាពគួរព្រឺរោមគួរឲ្យស្បើមបណ្ដាលឲ្យគួរខ្លាចជាទុក្ខយើង
ពេលដែលនៅក្នុងទីមួយស្ងាត់ឮសិទ្ធិគេស្រែកធ្ងោញោមភ័យដែរចូលក្នុងព្រៃស្ងាត់មកឮធ្ងោជួយផងអីចឹងណាឈឺណាក្តៅណាជួយខ្ញុំផងអីចឹងទៅញោមភ័យដែរហើយក្នុងនរុអញ្ចឹងស្រែកសំឡេងយ៉ាងគ្រលួចថាលឺហើយព្រឺខ្លួនព្រឺបាសសក់មកតែសេចក្តីຕົកនោះគួរឲ្យខ្លាចក្រៃលែងណាស់ហើយយើងខ្លាចលឺសំឡេងប៉ុណ្ណឹងយើងខ្លាចពួកសត្វនរុនោះក៏ខ្លាចជាងយើងទៅទៀតណាភ័យតក់ស្លុតញាប់ញ័រប៉ុណ្ណាទៅតែទៀតដល់ទៀតហើយមើលទៅមុខទៀតណែនរុនឹងមានមុំ4មានទ្វារ4តែបាបកម្មនឹងចែកវាស់ដោយចំណែកមានកំពែងដែកព័ទ្ធជុំវិញប្រក់ដោយក្បឿងដែកមានទ្វារមានអីចែកស្រួលបួលក្នុងនរុនឹងភូមិរបស់នរុនោះជាវិការៈនៃដែកឆេះមែនដែកក្តៅដែកឆេះបណ្ដោយហើយយើងក្តៅបន្តិចនោះទៅនៅក្នុងផ្ទះដែលគេប្រក់សង្កសីហើយជញ្ជាំងសង្កសីទៀតនោះក្តៅប៉ុណ្ណាហើយនៅក្នុងនរុហ្នឹងជញ្ជាំងដែកហើយដែកឆេះទៅទៀតក្ហមយើងឃើញគេដុតដែកដែរនេះវាក្ហមហ្នឹងក្ហមផុតវាក្តៅរាប់រយយោជមើងមើលធម្មតាខ្វាក់ភ្នែកគេក្តៅប៉ុណ្ណាហើយញាតញោមរៀនខាងភូមិវិជ្ជាដឹងហើយតើស្នូលផែនដីនឹងក្តៅប៉ុណ្ណាអត់ដឹងទេក្នុងផែនដីយើងនឹងក្តៅណាស់ក្នុងស្នូលផែនដីហ្នឹងហើយហ្នឹងកន្លែងដែលយើងត្រូវទៅឆេះកន្លែងហ្នឹងពួកសត្វនោះដែលគេទៅឆេះហ្នឹងដែលមានកសែតមួយខាងរុស្ស៊ីគេចង់ដឹងមើលក្នុងផែនដីមានអីគេជីកជ្រៅទៅជ្រៅទៅជ្រៅទៅរាប់រយរាប់សិបគីឡូជ្រៅមែនតែនទៅដល់កន្លែងមួយហ្នឹងចុះទៅដល់ក្រោមលឺសិទ្ធិរះស្រែកបណ្ដោយឬមនុស្សធ្ងោថានៅក្នុងសំឡេងធ្ងោហ្នឹងដូចមនុស្សរាប់លានរាប់កោតអ្នកកំពុងស្រែកអានឹងកសែតនឹងគេនិយាយអញ្ចឹងថាគេចុះជីកដីនឹងចុះទៅរាប់សិបឆ្នាំគាត់នៅខួងដីនឹងតែសម័យមុនសង្គ្រាមលោកលើកទី2ទៀតចុះទៅនឹងគេថាឮសំឡេងធ្ងោនឹងដូចមនុស្សកំពុងតែរងទុករាប់លានអ្នកហើយមិនលានទេកោតព្រោះច្រើនណាស់អ្នកដែលធ្វើបាបនោះអំដែងហើយអ្នកដែលបានមកជាមនុស្សវិញមិនងាយទេកុំសង្ឃឹមតិចតួចទេដែលបានមកវិញនោះដូចជាស្នែងគោនិងរូបគោណាស់សត្វតែដៃទាំងអស់ប្រកបដោយកម្ដៅនៅរੂកទាំងអស់នោះផ្សាយទៅអស់ទី100យោជុំវិញឋិតនៅសពសពការពួកជនអ្នកតេះដៀលពួកអិសីជាអ្នកសង្រួមមានតបៈនោះរមែងធ្លាក់ទៅក្នុងនរក
មានជើងឡើងលើមានក្បាលសំយ៉ងចុះទម្លាក់ចុះទៅក្នុងនរកនឹងស្លាប់ហើយកើតឡើងវិញស្លាប់ហើយកើតមកវិញនៅក្នុងនរកនឹងពេលខ្លះហ្នឹងគេធ្វើបាបគេប្រលិចចុះទៅក្នុងនរកនឹងហើយគេចងជើងឡើងលើហើយគេទម្លាក់ចុះមកទម្លាក់ហ្នឹងមិនមែនទម្លាក់ទៅលើដីធម្មតាដែកធម្មតាទេសិតតែលំពេងត្រោចាំស្អាតចាំដាក់ជ្រុចទាំងទៅលើកឡើងវិញដាក់ជ្រុចទៅទៀតទៅជាសេចក្តីຕົកនៅក្នុងរូបនឹងឯងពួកជនអ្នកធ្វើអំពើអាក្រក់ជាអ្នកបំផ្លិចបំផ្លាញសេចក្តីចម្រើននោះត្រូវពួកនារយបាលដុតដូចជាត្រីដែលគេដុតជាចំណែកចំណែកដោតអាំងអស់ឆ្នាំរាប់មិនអស់ដោតអាំងហ្មងដូចគេយកគេប្រលះស្បែកប្រលះស្បែកអាសាទនរុហ្នឹងវាចុះទៅក្នុងនរុក្នុងផ្ទះតុងដែងណាតែតុងដៃនឹងអស់រាប់ពាន់ឆ្នាំហើយចុះទៅក្នុងនឹងហើយគេចាប់ស្រង់មកវិញហើយគេប្រលះស្បែកស្បែកខាងក្រៅហ្នឹងប្រលះឲ្យអស់តាំងពីក្បាលដល់ជើងនៅសល់អីនៅសាច់ហើយឈាមឲ្យល្ងើមទៅឈឺតែយកឈឺតែឈឺមកដល់ប្រលះឈឺបាត់ហើយហើយប្រលះអស់ហើយទៅគេផ្ដេកទៅលើដែកលើដែកហ្នឹងឯងហាក់ដែកកំពុងតែឆេះក្ហមឯផ្ដេកលើនឹងទៀតណាក្ដៅក្ដៅណាស់ subscribe បំរាស់ដានៀលត្រឹមតែមិនហ្នឹងទេគឺគេចាប់ហាមាត់ហើយគេយកអាសតូចនោះទៅខ្វែងដាតហ្នឹងទាញកត្រាក់មកទៀតសពគ្រប់អានឹងហើយមើងងាយបបចិត្តជេរអ្នកបួសអ្នកជេរអ្នកបួសចេះចុះអីហ្នឹងណាជេរដឹងខ្លួនហើយពួកសត្វនរកនោះមានខ្លួនត្រូវភ្លើងឆេះហើយទាំងខាងក្នុងទាំងខាងក្រៅជានិច្ចស្វែងរកទីពឹងអំពីនរកมันបាននៅទ្វាពួកសត្វនរកនោះស្ទុះទៅទិសខាងកើតស្ទុះទៅទិសខាងកើតនោះក៏ទៅកាន់ទិសខាងលិចចេញពីខាងលិចទៅទិសខាងជើងចេញពីខាងជើងទៅទិសខាងត្បូងនរកទាំងអស់នោះដល់នៅទ្វាណាណាទ្វានោះឯងបិទចិត្តទាំងអស់គេធ្វើឃ្លាំងធំមួយដាក់ពួកនរកកំពុងតែពួកនិយាយបាល់ដេញចាក់អញ្ចឹងទៅពងតែឆេះអញ្ចឹងទៅស្រាប់តែទ្វាខាងកើតហ្នឹងឃើញចំហរត់ស្រូទៅទាំងអស់ជាន់គ្នារត់បច្ចេកនេះទៅដើម្បីចេញទៅទិសខាងកើតខកអន្តែទៅដល់ទិសខាងកើតចិត្តដល់ទ្វាប៉ុណ្ណឹងទ្វាបិទក្រឹបអញ្ចឹងទៅស្រែករត់ជាន់គ្នាទៅកោកន្លែងជាងដែកហ្នឹងឯងជាងភ្លើងហ្នឹងឆេះយេះយេអលេះលួយអស់ចាំទៅសັບតាទ្វាខាងលិចនឹងចំហម្ដង
រត់ស្រូទៅទៀតទៅទិសខាងលិចទៀតបោជន់ជើងគ្នាណានៅទៅដល់ទិសខាងលិចនឹងបិទក្របទៀតអត់ចាញ់រួចទៅទិសខាងជើងចំហទ្វារម្ដងរត់ទៅទិសខាងជើងទៅដល់ហើយបិទទៀតមកទិសខាងត្បូងខាងត្បូងបិទទៀតពួកសត្វទាំងអស់នោះដល់នៅស្ដីទុករងទុកកន្ទុកកន្ទិញកងនៅដើមដៃអស់សែននៃឆ្នាំជាច្រើនច្រើនសែនឆ្នាំច្រើនលានឆ្នាំនៅក្នុងនរកនឹងហើយបានព្រះពុទ្ធសាសនាសម្ដែងទៀតថាបុគ្គលមិនក៏បីចូលទៅបៀតបៀនពួកឥសីដែលមានសភាពជាសប្បុរសដូចជាបុគ្គលមិនគួរទៅចិត្តអសេរពឹសដែលខឹងមានដៃជះគេកន្លងរំលងបានតែក្រជួនទាំងនោះរមែងធ្លាក់ទៅក្នុងនរកព្រោះតែបៀតបៀននៅពួកឥសីជាអ្នកសង្រួមនៅតបៈអញ្ចឹងនិយាយពីអ្នកបៀតបៀនសមណៈណែព្រះរាជាពនាមអជនៈមានខ្មាំងធ្នូដល់ប្រសើរមានពួកពលច្រើនជាអធិបតីក្នុងដែនឈ្មោះកេតកៈអាចលើកធ្នូដែលពួកខ្មាំងធ្នូ500នាក់លើកដោយដៃ1000បៀតបៀនឥសីឈ្មោះគោដំហើយវិនាសរាជាហ្នឹងបៀតបៀនឥសីហើយក្រោយមកត្រូវវិនាសដោយសារទេវតាព្រះរាជាខន្ធកៃបានបាចរួយធូលីស្ដោះលើតបោះឈ្មោះកៃសវច្ឆៈមិនមានធូលីគឺកិលេសព្រះរាជានោះក៏ដល់នៅសេចក្តីវិនាសដូចជាដើមថ្មដែលគេកាត់ត្រង់គល់ត្រូវវិនាសដោយសារតែបៀតបៀនព្រះរាជាពនាមមេឆៈព្រមទាំងបរិវារញ៉ាំងកិតបទូក្នុងតបោះឈ្មោះមារតង្កៈបណ្ឌិតមានយុះហើយក៏ដល់នៅសេចក្តីវិនាសក្នុងការនោះឈ្មោះដែនមេឆៈក៏ទៅជាព្រៃមារតង្កៈនឹងជួយគេជួយឯងយកគាត់ស្ដាប់មារតង្កៈហើយត្រូវគេលួចសម្លាប់ទីបំផុតទៅអ្នកនគរទាំងអស់វិនាសទាំងអស់នគរនឹងក៏ទៅជានគរព្រៃស្លាប់អនុអស់ទេវតាទម្លាក់ព្រួញទម្លាក់ធ្នូទម្លាក់ដាវទម្លាក់លំពេងមកភ្លៀងលំពេងភ្លៀងដាវមកធ្លាក់ពេញនគរងាប់តិចពួកព្រះរាជាជាផៅពងអន្តកៈវេនទុបៀតបៀនពួកឥសីឈ្មោះកណ្ហៈទីបាយណៈកាន់យកអង្រែសម្លាប់គ្នានឹងគ្នាហើយក៏ធ្លាក់ទៅក្នុងនរកសម្លាប់គ្នាឯងក្រោយពីសម្លាប់ឥសីនឹងហើយសម្លាប់គ្នាឯងហើយទៅកាន់នរកទៀតព្រះរាជាពនាមចេតយៈនេះកាលពីដើមលោកហោះទៅលើអាកាសដល់មកខាងក្រោយត្រូវកបិលឥសីផ្ដាសាហើយមានអត្តភាពសាបសូន្យចូលទៅកាន់ផែនដីដល់នៅសេចក្ដីស្លាប់ព្រោះហេតុនោះបានជាពួកបណ្ឌិតមិនសរសើរអកតេ4មានឆន្ទាកតេឡើយមានឆន្ទាកតេជាដើមឡើយបុគ្គលមានចិត្តមិនបន្ទុះក៏បីពូពាកប្រកបដោយសច្ចៈបើនរៈណាឬក៏បើជនណាមានចិត្តបន្ទុះហើយសំឡក់ទៅរកអ្នកប្រាជ្ញដែលបរិបូរដោយវិជានិងចរណៈនរៈនោះ
នឹងធ្លាក់ទៅក្នុងនរកខាងក្រោមបៀតបៀនព្រះរហន្តអត់មានអីចម្រើនសោះអាហ្នឹងរឿងរឹកកលេសណារឿងរឹកកលេសដែលចេះបញ្ជាសត្វលោកនឹងឲ្យចេះស្អប់ចំពោះអ្នកដែលមាននូវគុណធម៌ពួកជនណាមានសេចក្តីព្យាយាមអាក្រក់ជេរប្រតិចពួកចាស់ព្រឹទ្ធាចារ្យពួកជននោះលុះទៅកើតក្នុងភពខាងមុខរកកូនគ្មានរកញាតគ្មានដោយថ្នោតកំបុតគុលអ្នកដែលជេរប្រតិចផ្ដាសាឬក៏ព្យាយាមអាក្រក់ចំពោះអ្នកដែលមានវ័យចាស់ជាងជេរមនុស្សចាស់ឬក៏អ្នកដែលក្មេងតែគេមានគុណធម៌ច្រើនជាងជាក្រោយតើមានកូនទេហើយរយញាតក៏គ្មានដែរអត់តំណាងញាតហើយអត់តំណាងកូនទៀតរហូតច្រើនជាតិហ្នឹងមែនតែមួយជាតិទៅច្រើនជាតិហ្នឹងអ្នកដែលជេរមនុស្សចាស់ចាស់ដោយអ្វីចាស់ដោយគុណធម៌ជនណាសម្រាប់បព្វជិតដែលមានកិច្ចធ្វើហើយអ្នកស្វែងរកនៅគុណដ៏ធំជន់នោះរមែងឆេះនៅក្នុងកាលៈសត្តនរុអស់កាលជាយូរអង្វែងអត់ទៅតាកើតស្លាប់កើតស្លាប់នៅក្នុងនរុនឹងឯងព្រះជាណាមិនតាំងនៅក្នុងធរកំចាត់កំចាយអ្នកដែនដុតកំដៅអ្នកជន់បត់ព្រះជានោះលុះត្រង់ទីបង្គត់ទៅរមែងទៅឆេះក្នុងតាបណៈនរុគេធ្វើបាបនៅក្នុងនរុនឹងឯងព្រះជានោះក៏ឆេះអស់សែននៃឆ្នាំទឹកព្រះជានោះត្រូវគំនរអណ្ដាតភ្លើងហុំព័ទ្ធជុំវិញក៏រងទុក្ខវេទនាខ្លាំងភ្លើងឆេះជានិច្ចរហូតហើយក្រៅបណ្ណាទៅយើងលៀកភ្លើងតិចយើងលៀបឆ្នាំលៀបអីក្ដៅស្ដោះផងផ្លុំផងអរតិជាហើយឆេះរហូតណាស់អណ្ដាតភ្លើងទាំងឡាយដល់រន្ទាលច្រាលឆ្អៅផ្សាយចេញអំពីកាយរបស់សត្វនរោនោះខ្លួនរបស់សត្វនរោដែលមានភ្លើងជាអាហារមានអណ្ដាតភ្លើងតែមួយជាមួយគ្នានឹងចង់រោមទាំងឡាយផងគឺក្រចកទាំងឡាយនិងក្រចកទាំងឡាយផងឆេះអ្នកដែលធ្វើបាបហ្នឹងឆេះតាំងពីចុងសក់ដល់បាតជើងមិនថាតែរោមមិនថាតែក្រចកឆេះមិនអលួយមិនលាយណាឆេះដូចទាំងអស់ភ្លើងមកទួខ្លួនដូចទួភ្លើងអញ្ចឹងមានស្ដេចຕົកដល់ក្រៃលែងដូច្នោះសត្វនរោមានខ្លួនត្រូវភ្លើងឆេះហើយទាំងខាងក្នុងទាំងខាងក្រៅជានិច្ចត្រូវសេចក្ដីຕົកចាក់ដោតហើយក៏រោដូចជាដំរីដែលគេចាក់ដោតងៀងកង្វេស្រែកដូចដំរីអញ្ចឹងបរោះលាមកណាព្រះដែលពោធិសត្វសំដែងមុននឹងចូលដល់អ្នកសម្លាប់បៃតាហ្នឹងគឺសំដែងដល់អ្នកធ្វើបាបផ្សេងផ្សេងមុនដើម្បីឲ្យព្រះជាហ្នឹងបានដឹងថាមានគេធ្វើបាបច្រើនណាស់មិនមែនតែព្រះអង្គទេកើបើកាលណាដែលសំដែងវឹបឡើងអ្នកសម្លាប់បៃតាទៅកើតជាអីព្រះជាសោយទីបង្គត់មកអញ្ចឹងតើពោធិសត្វហ្នឹងសុខចិត្តសំដែងអ្នកណាផ្សេងផ្សេងធ្វើបាបអីធ្វើបាបអីចឹងទៅដើម្បីព្រះជាដឹងថាអ្នកធ្វើបាបហ្នឹងមិនមែនតែព្រះអង្គទេមានអ្នកធ្វើបាបច្រើនណាស់
្ចឹងទៅក៏វានឹងចិត្តបន្តិចណាបរោះលាមុខណាសម្រាប់បៃតាព្រោះតែលោភៈឬព្រោះតែទោសៈបរោះលាពួកនោះរមែងឆេះនៅក្នុងកាលៈសតៈនរូបអស់កាលយុអង្វែងបរោះបែបនោះរមែងឆេះនៅក្នុងលោហៈកម្ភីនរូបពួកនេះនាយនិរយៈបានាំចេញនៅសាច់ដល់ឆ្អិនធ្វើមិនឲ្យមានស្បែកហើយចាក់ដោយលំពេងទាំងឡាយធ្វើឲ្យខ្វាក់ឲ្យស៊ីនៅម៉ូតនិងលាមុខហើយជ្រមុជជន់បែបនោះទៅក្នុងទឹកខាគឺទឹកទុំដែងជាលក់ទៅក្នុងទឹកទុំដែងហើយលើកឡើងមកពលះស្បែកពលះស្បែកហើយយកបិទយកទៅអីទៅច្រាមអញ្ចឹងទៅហើយពេលខ្លះពលះស្បែកអស់ហើយចាក់ភ្នែកណាចាក់ភ្នែកហើយហាមាត់ទៅដាក់លាមកទៅក្នុងហ្នឹងហើយលាមកមិនលាមកត្រជាក់ណាក្តៅទៀតណាក្តៅទៀតណែច្រកលាមកនឹងចូលទៅដៅហើយស្អុយស្អុយក្លិននឹងស្អុយរាប់ពាន់ឆ្នាំមិនមែនស្អុយអមាក់លមងទេក្លិនរបស់លាមកនឹងផ្សាយទៅរាប់រយយោជន៍ទៅថាទីទៀតទៅលាប់ជានឹងទៀតឡើយតាមដាប់ដោយហើយពេលដែលច្រកលាមកចូលក្នុងមាត់នឹងហើយជំមុចសัตว์នរុហ្នឹងលិចទៅក្នុងទឹកទុំដែងវិញហើយអាបលះស្បែកអស់ហើយជំមុចទៅក្នុងទឹកដែងនឹងទៀតណាវាវាក្តៅប៉ុណាយើងស្ដាប់ចឹងទៅមិនទៅនឹងអ្នកសម្លាប់បៃតាពួកនាយនិរិយពួកនិរិយបាញាំងសត្វនរុនោះឲ្យស៊ីលាមកកំពង់ពុះលាមកកំពង់ពុះនឹងដុំដែកដល់ក្តៅហើយយកបណ្ដាញដល់វែងដែលកំដៅអស់កាលយូរបើកមាត់ហើយបោះសន្ទូចដែកដែលចងដោយខ្សែទាញអណ្ដាតចេញមកដោយដុំដែកហើយបោះដុំដែកទៅក្នុងមាត់ដែលច្រហោនោះចាប់លើកមកគេយកអាដុំលាមកដុំដែកមកច្រកបិទមាត់ធម្មតាគេច្រកមិនព្យាយាមបិទអញ្ចឹងទៅគាត់យកអាផាលាងគាល់គាត់ផាលអត់ក៏ផាលហ្នឹងក៏ហោមដូចភ្លើងចុះភ្លើងស្រាប់ឆេះធូរអញ្ចឹងយកទៅគាស់មាត់គាត់មាត់ឲ្យចហហើយយកអាសន្ទូចសន្ទូចហ្នឹងមិនងៀងមួយហ្នឹងងៀងស4 5ណាទៅតាក់ដាតតាក់ដាតហ្នឹងហើចេញដាតមកហើយបានគេច្រកលាមកហ្នឹងចូលទៅហ្នឹងរៀងនៅប៉ុណ្ណឹងដាតទេនេះហ្នឹងអ្នកដែលមិនរៀងនៅតែមិនរៀងអញ្ចឹងហើយពួកឆ្កែក្រហមឆ្កែពពាលពួកថ្មាតពួកក្អែកនិងពួកសត្វស្លាបឯទៀតច្រើនពួកមានចម្ពុះដែកនាំគ្នាចោមរោមចឹកចិញ្ចែងស៊ីនៅអណ្ដាតនៃពួកសត្វនរោដែលញាប់ញ័រដូចជាស៊ីនៅរំពាព្រមទាំងឈាមមានឈាមកំពុងហូរចេញ
ឆ្កែក៏ច្រើនហើយសត្វអីផ្សេងផ្សេងក៏ច្រើនទៀតហើយអណ្ដាតមានតែមួយតែសត្វទាំងអស់នោះទៅដើមគ្នាមិនទៅប្រជែងគ្នាចឹកអណ្ដាតហ្នឹងឯងហើយអណ្ដាតហ្នឹងវានៅឈឺនៅញ័រទៀតឆ្កឹះចេញមកហើយមិនត្រូវហ្នឹងវាស៊ីសត្វនរុហ្នឹងចឹកខួរចឹកឆ្អឹងទៅដើមគ្នាហែកសាច់ហើយអត់ងាយងាប់ទេណាហែកសាច់ទាញបៃទាញជើងខំចឹកទ្រូងចឹកខ្លួនសម្បើមណាណៃពួកនិរយបាវាយសំពងសត្វនរុដែលភ្លើងកំពុងឆេះមានខ្លួនរយះរយាយដោយដំរែករបស់ពួកនារីនាយនិរយបាណុចំណែកខាងសត្វនរុទាំងឡាយក្រៅនេះក៏ដល់នៅស្ដីទុក្ខវេទនាពួកជនណានិមួយក្នុងលោកជាអ្នកសម្លាប់បីតាពួកជននោះតែងទៅនៅក្នុងនរុបែបនោះតានឹងកាប់ច្រាំដូចជើងក្អែកអញ្ចឹងណាកាប់ក្រេះផងនោះផងអាយះសាច់ពេញទៅនឹងឯងថាសាច់នឹងសោះដោយកំបិតមកកັບអាយះអាយាយពេញខ្លួននឹងឯងហើយឥឡូវហ្នឹងក៏កំពុងតែឆេះហ្នឹងឯងហើយយើងកំពុងតែយើងកំពុងស្ដាប់ធម៌គេកំពុងកាប់កំពុងតែហាន់កំពុងតែច្រាមឥឡូវហ្នឹងហើយយើងមានឈឺដូចគេអត់អត់ថាហ្នឹងអញ្ចឹងយើងឈឺមកមកទ្រាំបានទេប៉ុណ្ណឹងបានតែប៉ុណ្្នឹងដែរបានប៉ុណ្្នឹងអត់អីទេប៉ុណ្្នឹងអាចស្រួលបានក៏ប៉ុន្តែនៅក្នុងនរុដោយសភាពម៉ាញ់ម៉ាញ់ទៅរួចទេអេដឹងយ៉ាងណាយ៉ាងណីទេឥឡូវហ្នឹងយើងកំពុងតែស្ដាប់ធម៌គឺកំពុងតែស្រែកណោថ្ងៃដល់កូនសម្លាប់មេដាកូនសម្លាប់មេដាលុះអំពីលោកនេះទៅទៅកាន់លំនៅរបស់យមរាជកាន់យកនៅផលនៃកម្មរបស់ខ្លួនក៏ដល់នៅសេចក្តីទុកយ៉ាងខ្លាំងពួកអមនុស្សនិរយបាប្រហើនក្រៃលែងយកសរសៃដែកមករុំនៅបកគោអ្នកសម្លាប់មេដាហើយគៀបដោយគ្នាបដែករឿយរឿយគៀបតែគៀបអំពើអញ្ចឹងកាន់ផងគៀបផងសពគ្រប់ប្រការចាំដឹងច្បាស់តទៅខ្ញុំច្បាស់ណាពួកនិរយបាញាំងបកគោអ្នកសម្លាប់មេដានោះឲ្យផឹកឈាមដល់ក្តៅដែលហូរចេញអំពីកាយរបស់ខ្លួនដូចជាទឹកទុំដែករលាយឈាមលាយដល់ខ្ទប់ហើយស្អុយរាប់ពាន់ឆ្នាំរាប់ប្រឡាក់ម្ដងតមកពាន់ឆ្នាំទៀតបានបាត់ខ្លឹងទៅស្អុយបណ្ណាទៅទឹកស្អ៊ីវស្អុយអត់ញោមលាងដៃងាយជ្រះងាយវាជាប់នៅនឹងយ៉ាងណាមិញអាខ្លឹងឈាមខ្លឹងខ្ទុះនឹងតែវាស្អុយនឹងវាស្អុយសាយទៅរាប់រយយោជន៍ហើយក្លិននឹងជាប់នៅរាប់ពាន់ឆ្នាំហើយផ្ទុះឈាមនឹងហើយដែលវាហៀចេញពីខ្លួនរបស់សត្វនរុហើយត្រូវគេដួសយកមកច្រកសត្វនរុនឹងទៀត
យ៉ាបាសំណាងឲ្យទេពេលល្ងាចទេពេលព្រឹកបាច់បាយហ្នឹងញាតិញោមមិនចាប់តែរឿងហ្នឹងវិញហ្នឹងរៀបរាប់នៅរូបហ្នឹងណាស្រោតទៅក៏លោកបានចាប់ណាបុស្អែករឿងថ្មីព្រោះអញ្ចឹងកុំឲ្យវាជាប់រឿងនេះវាដាច់អូមែនស្អែកអត់ផងហ្នឹងណាចាំស្រោតចាំទេណាចាំទេលើថ្មីឲ្យបានចាប់រឿងហ្នឹងអត់ទេអត់ស្អែកទៅកំពុងចាំណឹងចាំស្រោតឲ្យបានចាប់យើងសល់10នាទីណាបកគលអ្នកសម្លាប់មេដានោះលុះថត់នៅក្នុងរណ្ដៅគួខ្ពើម្ដោជាអសពមានក្លិនស្អុយមានលមួកជាភក់មានក្លិនអាក្រក់ប្រហែលគ្នានឹងខ្ទុះនឹងឈាមនៅក្នុងនរកនោះមានពួកដង្កូវមានខ្លួនធំមានមាត់ដូចមជុលដែករុកត្បល់ចូលទៅក្នុងសាច់នឹងឈាមទំលាយស្បែកសម្បល់ថ្ងៃហើយស៊ីសត្វនរកនោះទាំងខួក្នុងឆ្អឹងពួកនេះនិយាយបានចាប់ទាញហាមាត់មកទាញដាតចេញមកវាយដាតនឹងទៀតហើយដាតនឹងមហាតមហាតមកព្យាមដាតមកព្យាមគេថាមកព្យាមហើយវាយតណាចេញតកៅទៅនឹងហើយតកៅមកគក់មកគក់មហាតមហាតមកតកៅនោះហើយវាស៊ីសត្វរក់នឹងស៊ីអាដាតនឹងអស់ចិត្តហើយវាវាទៅស៊ីអាឆ្អឹងអាខួរក្នុងឆ្អឹងវាចោះភុះភុះហ្មងយើងមិនដែលតកៅបែនទេតែនរុនឹងតកៅបែនស៊ីណាណៃហ្មងបកគលអ្នកសម្លាប់មេដានោះធ្លាក់ទៅក្នុងនរុនោះជ្រមុជក្បាលចោះទៅចំនួន100ជួរបរោះសាកសពដល់ស្អុយក៏ផ្សាយទៅកាន់ទីចងាយ100យោជុំវិញព្រោះថាសំបីជនមានចក្ខុធុញត្រង់ដោយក្លិននោះព្រោះអាស្រ័យចក្ខុបបព្រះបាទព្រមតតបកគលអ្នកសម្លាប់មេដាតែងបាននៅសេចក្តីទុកបែបនេះនឹងអ្នកសម្លាប់មេដាហើយមួយទៀតអ្នកបលូតកូនទម្លាក់កូនពួកស្ត្រីរំលូតកောកន្លងនៅខរៈធិរៈនរុដ៏មុតដែលគេក្របសង្កត់បានដោយក្រធ្លាក់នៅក្នុងស្ទឹងឈ្មោះវេតរណីដែលមិនរៀបស្មារគេតម្រៀបកបិតអាកបិតស្រួយស្រួយកបិតហ្នឹងមុតដូចឡានកោអញ្ចឹងណាគាត់ឡានកោដែរមុតដែរគេតម្រៀបកបិតហ្នឹងឲ្យដើរដេញមកដេញឲ្យដើរហ្មងហើយដើរមិនគាត់ដើរទៅមកកណាត់តាច់តិចងើបឡើងហើយរស់ឡើងវិញដេញទៅទៀតគាត់ព្រੂទៅដាច់តិចហើយរត់អ្នកខ្លះរត់បាសតាមបន្តិចធ្លាក់ចូលទៅក្នុងស្ទឹងចូលទៅក្នុងស្ទឹងឯនោះសិតតែលំពេងសិតតែដើរនៅក្នុងទឹកហ្នឹងទឹកហ្នឹងអូសទៅបាច់ខ្ទេចហើយវាឈូកវិញមុតជាងអាណាទៅទៀតមុតជាងកបិតទៀតលះដាច់អាយះអាយាយផ្ដៅនៅក្នុងស្ទឹងហ្នឹងមហាតមហាតខណ្ឌបាឡាដាច់អាយះអាយាយក្នុងហ្នឹងឈាមក្ហមច្រាលហើយទឹកហ្នឹងប្រៃទៅទៀតវាក្តៅហើយវាប្រៃទៅទៀតនឹងវាឈឺផ្សាកណ្ដាលហ្នឹងអញ្ចឹងណាដើមរកាទាំងឡាយជាវិការៈនៃដែកមានបន្លាប្រវែង16ធ្នាប់ដើមរកា
បន្លា16ធ្នប់16ធ្នប់វោះទៅពីទឹកហើយមកជាអានពីជាអានណា74ទឹកណា16ធ្នប់ណា4ទឹក4ទឹកណា7មកគូហើយណាជាកន្លះម៉ែត្រសំយងចុះមកចេះហើយពួកនានិយបាលដេញឲ្យឡើងទៅដើមតកាណាមានបន្លា16ធ្នប់សំយងចុះមកត្រង់ត្រើយទាំងពីរនៃស្ទឹងឈ្មោះវេតរណីដែលមិនរៀបស្មើដើមរកានោះត្រូវភ្លើងឆេះមានអណ្ដាតខ្ពស់ឡើងទៅលើមួយយោជដោយជាកំណោភ្លើងអំពីចងាយដេញឡើងលើដើមរកាហើយដើមរកានោះវាសយងចុះមកហើយបលាស្រួចស្រួចមកគក់ហ្នឹងឡើងមិនរួចហើយឡើងវាពិបាកឡើងទៅទៀតវាសិតបលាហើយសិតទៅភ្លើងទៅទៀតហើយតើណាកាលណាធ្លាក់ចូលទៅក្នុងស្ទឹងវេតរណីឥឡូវទៅណាហើយបើមិនឡើងទេគេចាក់រហូតហើយឡើងទៅដល់លើហ្នឹងក្អែកចាក់ទៅទៀតគិតតែម៉េចឡើយអាហ្នឹងអ្នកណាអាហ្នឹងណាធ្វើអីហ្នឹងកាដែកហ្នឹងណាអ្នកឡើងកាដែកហ្នឹងណាគេពួកស្ត្រីក្បត់ចិត្តប្តីនិងពួកប្រុសដែលរកប្រពន្ធគេពួកប្រុសដែលគប់រកប្រពន្ធគេជន់ទាំងនោះរមែងធ្លាក់ទៅក្នុងសម្បលីនរូបដែលក្តៅមានបន្លាស្រួយទៅកាដែកហ្នឹងទៅកុំចង់លេងបានទេពួកសត្វនរកទាំងនោះមានក្បាលចុះក្រោមត្រូវពួកនិរយៈបាចាក់ដោយអាវុធច្រើនដងក៏វើធ្លាក់ចុះមកដោយខ្លួនធ្លុះធ្លាយរមែងដេករមែងភ្ញាក់អស់ការជាយូរអង្វែងសពសពកាលធ្លាក់មកញ័រពេញនឹងឯងទៅត្រើកនឹងឈឺបណ្ណាទៅទេញោមយើងឃើញគេធ្វើបាបដឹងអាណិតគេចុះនរកនឹងដឹងអាម៉េចទៅពួកសត្វនរកត្រូវពួកនិរយៈបាលចាប់បោះទៅក្នុងនរកឈ្មោះលោហៈកំភីមានឧបមាដោយភ្នំដ៏ធំមានទឹកស្មើនិងភ្លើងដ៏ក្តៅរមែងឆេះអស់ការកន្លងទៅនិរត្រីជាយូរអង្វែងពួកមនុស្សទ្រុះសិលគប់រកប្រពន្ធគេដែលមោហៈគ្របសង្កត់ហើយរមែងរងកម្មរបស់ខ្លួនដែលខ្លួនធ្វើអាក្រក់ក្នុងកាលមុនទាំងថ្ងៃនេះទាំងយប់នេះយ៉ាងនេះទាំងថ្ងៃទាំងយប់យ៉ាងនេះរងទុកទាំងថ្ងៃទាំងយប់ប្រពន្ធណាដែលគេទិញមកដោយទ្រព្យមើងងាយប្តីម្ដាយក្មេកឪពុកក្មេកបងថ្លៃប្រុសបងថ្លៃស្រីប្រពន្ធអាក្រក់ប្រពន្ធអាក្រក់ទេពួកនិរយបាលទាញយកអណ្ដាតព្រមទាំងគុលទាញមកមកអណ្ដាតអង្គុលដោយទាំងគុលអណ្ដាតមកទៀតរបស់នាងនោះព្រមទាំងចំណងដោយសន្ទូចយកអាសន្ទូចមក2មក3ស្ទូចបងសត្វនរកនោះឃើញអណ្ដាតរបស់ខ្លួនប្រមាណមួយព្យាមមកព្យាមបានទៅ2ម៉ែត្រមកក៏មកព្យាមដែរមកព្យាមហ្នឹងមកតួខ្លួនយើងអណ្ដាតវែងដល់ហើយឃើញខ្មោចលៀនដាតដែរណ
មកព្យាមលើកដៃមកទៅតឹងណាមកព្យាមណាអណ្ដាតចាប់ទាញមកបវាយមកព្យាមហ្មងយាយអណ្ដាតសត្វនរោហ្នឹងណាហើយឃើញអណ្ដាតរបស់ខ្លួនប្រមាណមួយព្យាមពេញដោយដង្កូវមិនអាចអង្វរពួកនិរយៈបាលបានសត្វដង្កូវទាញអណ្ដាតចេញមកសត្វដង្កូវទាំងអស់លុះស្លាប់ទៅរមែងឆេះនៅក្នុងនរៈនោះទៀតពួកអ្នកសម្លាប់ជៀមសម្លាប់ជ្រូកសម្លាប់ត្រីតមរឹកពួកចៅពួកអ្នកសម្លាប់គោពួកព្រានពួកអ្នកធ្វើគុណក្នុងទោសអ្នកញុះញង់ពួកសត្វទាំងនោះត្រូវនិរយបាលបៀតបៀនដោយលំពេងដោយញញួរលោហៈដោយសំសែដោយព្រួញទាំងឡាយវាយមកមានក្បាលសំយងចុះធ្លាក់ទៅក្នុងស្ទឹងចាប់ជាលុកទឹកបៃដូចចងជើងឡើងលើហើយបៃជ្រក់ទឹកហ្នឹងក្រក់ក្រៃណាស់ណាចិត្តចប់ណាពួកអ្នកធ្វើកម្មវាចត្រូវពួកនិរយបាលដំដោយញញួរដែរទាំងឡាយទាំងល្ងាចទាំងព្រឹកហើយស៊ីនៅកំអួតរបស់សត្វនរៈដតីមានអត្តភាពអាក្រក់នោះសពសពកាលណាវាយទាំងថ្ងៃទាំងយប់ពួកក្អែកចចកថ្មាតក្អែកព្រៃមានចម្ពុះដែកនាំគ្នាចឹកស៊ីចិញ្ចែងប្រជែងនៅអ្នកធ្វើបាបអាក្រក់កំពុងញាប់ញ័រនៅសត្វនឹងចឹកតដើមគ្នាហ្មងពួកជនណាសម្លាប់មរឹកមានទាំងរឹកទាំងបាក់សៃដោយមរឹកសម្លាប់បាក់សៃដោយបាក់សៃពួកជននោះជាអសបរោះបិទបាំងដោយធូលីគឺរាគាទីកលេសរមែងទៅការឧសតនរោហ្នឹងមានសេចក្តីទុកក្នុងនរោហ្នឹងឯងអាហ្នឹងចប់ពីរឿងនរោទៅបានពុយស័កនឹងសំដែងអំពីទេវតាម្ដងហាចប់ពីនរោទៅចូលទេវតាយកទៅនោះវិញយើងណាពួកអសបរោះក្នុងលោកនេះមានកម្មសន្សំល្អហើយតែងទៅកាន់លោកខាងលើទៅលើណាយើងណាសូមព្រះអង្គទតមើលផលនៃអំពើដែលគេបានសន្សំល្អហើយដោយពួកទេវតាព្រមទាំងព្រះអិនព្រមទាំងពព្រំបបិទ្ធមហារាជអាត្មាភិបពលហេតុនោះនឹងព្រះអង្គបបិទ្ធព្រះអង្គជាម្ចាស់នៃដែនសូមព្រះអង្គប្រព្រឹត្តធម៌បបិទ្ធបរាជាអំពើដែលព្រះអង្គប្រព្រឹត្តល្អនោះមិនក៏បីដុតកម្ដៅរឿយរឿយក្នុងការជាខាងក្រៅយ៉ាងណាយ៉ាងណាសូមព្រះអង្គប្រព្រឹត្តធម៌នោះចុះសូមព្រះអង្គប្រព្រឹត្តធម៌នោះចុះធម៌ណាដែលមិនក្ដៅក្ហាយសូមព្រះអង្គប្រព្រឹត្តនៅធម៌នោះចុះដូចជាទេវតាដូចជាព្រះអិនដូចជាប្រព្រំដែលរីករាយក្នុងទិព្វវិមានអញ្ចឹងអានឹងទៅព្រះជាស្ដាប់ទៅក៏ជ្រះថ្លាលែងភ័យហើយក៏ប្រឹងធ្វើបន់ទៅសូមអនុមោទនាចប់រឿងនឹងហើយបានព្រះអង្គត្រង់ប្រជុំជាដកទៅថាព្រះរាជាក្នុងកាលនោះបានមកជាព្រះបាទអាចិតសតោជាសតោនឹងធ្លាក់នរកច្រើនដងដែរតាពីមុនសម្រាប់បៃតាជាតិនេះសម្រាប់បៃតាទៀតនិស័យយត់យងរឿងនិស័យនេះណាធ្លាប់ទៅខាងណាបាននេះមិនមែនតិចទេណាហ្នឹងហើយបានព្រះអង្គទ្រង់ត្រាស់ថា
ឥសីក្នុងកាលនោះបានមកជាពុទ្ធបរិស័ទក្នុងកាលនេះហើយសង្កិច្ចឥសីបានមកជាតថាគតនេះឯងសូមអនុមោទនីទុក្ខបត្តាចណេទុក្ខាភយាបត្តាជាណីសោកាហោទុសាពេបេបាលេណោសាទាំងឡាយទាំងពួងដែលដល់ហើយជាសាទបាសេចក្តីទុកទៅដែលដល់ហើយនៅថ្ងៃសូមឲ្យជាសាទបាត់ភ័យសូមឲ្យជាសត្វបានសេចក្តីសោទៅសូមអនុមោទនា